ពីណាគេដែលចូលចិត្តលេងប្លុកប្លោឆាប់ចេញមុខមកភ្លាមហើយលេងប្លុកប្លោម្ដងម្ដងដែលចង់ធ្វើអ្នកទិញទេគឺចង់ធ្វើអ្នកលក់ជានិច្ចហ្មងដូចមីខ្ញុំនេះជាដើមចាដើមក្មេងធ្វើអ្នកលក់ខ្ញុំនិយាយមែនខ្ញុំនឹកឃើញការខ្ញុំនៅពីក្មេងចូលចិត្តយកបន្លែប្លុកពីក្នុងទូទឹកកករបស់ម៉ាក់របស់អីចឹងកបិតដូចជាកបិតចក្រានជើងឆ្នាំងអីចាគឺខ្ញុំយកវិចទៅខ្ទេចឯងខ្ញុំយកទៅលេងប្លុកប្លោបងប្អូនទាំងអស់គ្នាពីណាគេដែលគាត់មានប្រវត្តិដូចខ្ញុំខ្លះគឺថាខូចខ្លាំងមែនតើហ្មងសំបីតែឥឡូវក៏លួចខ្ទឹមក៏លួចម្ទេសម៉ាក់ប៉ាយកមកដែរខ្ញុំនិយាយមែនហើយឲ្យតែលេងប្លុកប្លោម្ដងម្ដងតែងតែមានភ្លើងជានិច្ចតាអត់មានភ្លើងមីនេះអត់លេងហ្មងហើយខ្ញុំឲ្យបងខមមិនមើលថាមុខម្ហូបនេះឈ្មោះអីគេដែរហើយមុខម្ហូបនេះខ្ញុំជូនសម្រាប់ប្តីខ្ញុំជាពិសេសចាខ្ញុំអត់ទាន់មានប្តីទេប៉ុន្តែកម្រងចាកម្រងបើសិនជាខ្ញុំមានប្តីខ្ញុំធ្វើមុខម្ហូបនេះឲ្យប្តីញ៉ាំហើយចាយីតំណងរបស់គេដែរតាយាយបន្ទាប់ពីខ្ញុំបានលេងប្លុកប្លោហើយខ្ញុំធ្វើការមកដោះជាមួយនឹងសាប៊ូ brand របស់ញញយនិយាយមែន brand របស់គាត់នេះខ្ញុំស្រឡាញ់ខ្ញុំរ៉េតឲ្យ10លើ10ហ្មងដោយសារតែខ្ញុំប្រើរៀងកាន់ខែកាន់ឆ្នាំដែរហើយខ្ញុំនិយាយមែនសាប៊ូដោះក្លៀបរបស់គាត់នេះហាគឺក្លិនចេញមកឈ្ងុយសាហាវហ្មងតាក់ទាញស្លាប់តើងហ្មងចាដោះឆ្លុញទៅបំបត្តិរាល់បញ្ហាក្លៀកទាំងអស់ហ្មងសម្រាប់បងប្អូនដែលគាត់មានក្លៀកខ្មៅឬមួយក្លៀកមានដុំពោកក្លៀកមានក្លិនអីហ្នឹងណាចាប្រើទៅខ្ញុំហ៊ានរ៉េតឲ្យ10លើ10ហ្មងហើយចូលមកដល់លេខក្លៀកវិញម្ដងហើយបងប្អូនទាំងអស់គ្នាលេខក្លៀករបស់គាត់នេះហើយខ្ញុំធ្លាប់ប្រើយូរហើយខ្ញុំប្រើធូរស្បើយច្រើនខ្លាំងមែនតើហើយខ្ញុំក៏ឈប់ប្រើ brand គេផ្សេងហើយក៏ប្រើ brand របស់គេហើយមានបញ្ហាបងហើយឥឡូវចាប់ផ្ដើមមកប្រើរបស់គាត់ដដែលដល់ពេលប្រើរបស់គាត់ឥឡូវបានធូរស្បើយច្រើនខ្លាំងមែនតើប្រើ brand របស់គាត់ទៅដោយមានទំនុកចិត្តហ្មង។